ណាឥឡូវជំរាបសួរគាត់ អរគុណជំរាបសួរ លោកចន ចនជាទីនឹករលឹកតើលោកសុខសប្បាយអត់ទេចំណែកអឺខ្ញុំនេះទៅសូមផ្ញើសម្លេងតាមទូអឺ វីដេអូវីដេអូចាស់ឥឡូវខ្ញុំសូមសួរសុខទុក្ខទៅគាត់ក្រុមគ្រួសាររបស់លោកតើសុខសប្បាយឬអត់សុខសប្បាយខ្ញុំជួយត្រេកអរនិងអរគុណដល់លោកណាលោកចន ហើយចំណែកមកឯងឈឺមិនមិនប្រាប់គាត់ ហើយបានខ្ញុំមានជំងឺដូចថាជំងឺអាសន្នរោគជំងឺចុះក្អួតណាក្តៅក្តៅក្អួតរាកក្អួតរាកក្តៅអត់បាយ3 4ថ្ងៃលោកគ្រូលោកចនហើយអត់មានតរៈហើយវាដាច់បច្ច័យអត់មានស្អីមើល និយាយកុំសើចសូមលោកដូចថាលោកចនបានប្រទាននៅណោយមានរបស់មានបច្ច័យអីទាំងអស់ នេះលោកចនចាអញនិយាយហើយទៅណា ថាខ្ញុំសូមត្រេកអរអរគុណលោកចនសូមលោកចនសូមព្រះអង្គទានពរលោកចនគ្រប់ពេលណាព្រះអង្គណាជំងឺសពបែបយ៉ាងទាំងអស់ គ្រួសារគាត់ សូមព្រះអង្គជួយបីបាច់ថែរក្សាក្រុមគ្រួសារលោកចននឹងឲ្យបានសុខសាន្តរៀងរហូតណាលោកណាសូមអរគុណលោកទៅបានងើបថ្ងៃហ្នឹងទេទៅងើបបានដើរឈើច្រត់ដើរឈើច្រត់យកឈើច្រត់បង្ហាញគាត់អរគុណលោកចននឹងចនខ្ញុំត្រេកអរណាស់ទៀតរបស់លោកអាចផ្ដល់ឲ្យខ្ញុំបានហោហែខ្ញុំអរគុណលោកអរគុណលោកណាស់រកអ្វីត្រៀបគ្មានទេលោកសូមជួយប្រទានព្រះពរគ្រប់បែបយ៉ាងដល់កូនចៅផងដែលទីទល់ចឹងប្រ នៅចាប់នៅ ចាសូមអធិដ្ឋានទៅព្រះអង្គទានពរក្រុមគ្រួសារលោកចណាលោកណាដែលលោកមានអំណោយនឹងទានប្រធានប្រធានដល់ខ្ញុំនេះខ្ញុំថាសូមត្រេកអរហើយអរទៀតណាលោកចណាខ្ញុំអរគុណលោកហើយតន់ស្គាល់ស្បាយមែនតើ អ៊ំឥឡូវចប់ហើយណាឥឡូវឥឡូវលោកចនខ្ញុំជម្រាបសួរហើយខ្ញុំបានដង្វាយពីលោកមកខ្ញុំបានជូនដល់គាត់ដែលគាត់ថ្ងៃមុនគាត់ឈឺជំងឺអាសន្នរោគគាត់ឈឺថាតាមរស់ផងលោកចនចាតែឥឡូវគាត់ពយួរសរោមផងគាត់ចាក់ថ្នាំផងហើយគាត់មានការខ្វះខាតលុយកាក់និងពាក់ពេទ្យឥឡូវខ្ញុំក៏បានជួយគាត់សូមលោកចនសូមព្រះអង្គនឹងប្រទានពរនិងថែរក្សាការពារក្រុមគ្រួសារលោកចនឲ្យបានសេចក្តីសុខសាន្តហើយខ្ញុំក៏សូមត្រេកអរជាខ្លាំងដែលលោកចនបានដង្វាយសម្រាប់ជួយគាត់ហើយសូមព្រះអង្គប្រទានពរនិងថែរក្សានៅក្រុមគ្រួសារលោកចនឲ្យបានសេចក្តីសុខសាន្តសូមទៅទីណាមានតែព្រះអង្គជួយថែរក្សានិងការពារព្រះអង្គនឹងលើកស្ទួយក្រុមគ្រួសារលោកចនឲ្យបានសេចក្តីសុខសាន្តគ្រប់ពេលគ្រប់វេលាគ្រប់ដង្ហើមចេញចូលចាខ្ញុំសូមអរគុណលុយដង្វាយមកក្រោយនេះខ្ញុំជួយអ្នកឈឺចាជួយអ្នកឈឺ2នាក់ចាហើយនឹងកង់ចាតែខ្ញុំមិនទាន់បានថតកង់ទេឥឡូវខ្ញុំជួយលុយគាត់ហើយលោកចនណាសូមព្រះទានពរដល់លោកឲ្យបានសុខសាន្តឲ្យមានកម្លាំងមានសុខភាពល្អនិងសម្រាប់ធ្វើការងារចាអរគុណព្រះអង្គណាស់ណែ អរគុណព្រះអង្គទានព្រះពរដល់ ហើយនេះមាននំមានស្ករមានដោះគោណាខ្ញុំទិញជូនគាត់ណាលោកចនសូមឲ្យលោកមានកម្លាំងសុខភាពល្អចា លោកចនព្រះអង្គ កុំឲ្យលោកមានជំងឺណាបៀតបៀនដល់ក្រុមគ្រួសារលោកហើយកូនស្រីនាងកូនបកប្រែឲ្យគាត់ស្ដាប់បានបោះបាយផងណាកូនណាព្រោះនេះណាម៉ាក់យាយគាត់ឈឺកូនណាម៉ាក់អើយ ចៅខំអីមិនឃើញយាយទេចៅ ខំអីទៅមួយទៀតហើយកូនអើយ ខំអីផុតហើយចៅអើយអានាង អូយបាត់ពៅទៀត ខំអីបាត់ ហើយកូនមកក្រោយទៀតម៉ាក់យាយមួយទៀតហើយកូន មាន លើបានលុយព្រះអង្គមកជួយគាត់ នៅបានលុយព្រះអង្គទានពរមកហ្នឹងយកឲ្យពេទ្យចៅគ្មានស្អីទេចៅចៅកំពុងអត់ដាច់ដោយនេះចៅឥឡូវយាយអរគុណចៅព្រះអង្គទានពរចៅទាំងអស់ព្រមទាំងចៅទូតក្រុមគ្រួសារយើងទាំងអស់ ហើយនេះចៅកំព្រាលោកចន ប្រាប់ថាកើតអត់ឯងកូនកដោផង ចៅកំព្រាអត់ឪទេមានតែម៉ែ គ្នាមកទៅនេះចឹងមកមកនេះមកអង្គុយ អើចឹងបានហើយចឹងបាយបាយ គ្នាអាពីរនាក់នេះកំព្រាអីអត់គ្នានឹងអាសិតតែកូនអត់ឪ កូនកំព្រា កូនអត់ឪណាគឺព្រះអង្គជាគ្រោះណាស់ឥឡូវ ទៅសួរដល់ ជំរាបសួរ ខ្ញុំចន ចនបាទសូមថ្លែងអំណរគុណដល់ចនដែលលោកបានជួយជារង្វាយសម្រាប់ខ្ញុំបាទដែលមានជំងឺដើម្បីនឹងយកមកជាបាលជំងឺទីសូមថ្លែងអំណរគុណដល់លោកសូមព្រះអង្គសូមឲ្យព្រះអង្គប្រទានពរដល់លោកសូមឲ្យលោករក ទទួលទានមានបាននិងសូមព្រះអង្គប្រទានពរលោកមានកម្លាំងនិងសូមព្រះអង្គប្រទានពរលោកនៅអ្វីគ្រប់យ៉ាងទាំងអស់ផងដែរនិងសូមឲ្យការរកទទួលទានរបស់លោកនោះឲ្យប្រកបដោយពរផងដែរនិងជាពិសេសសូមព្រះអង្គជួយប្រោះជំងឺដល់លោកកុំឲ្យមានជំងឺរង្កាត់អ្វីដល់លោកឡើយជាពិសេសដង្វាយទាំងនេះព្រះអង្គបាទហើយទាំងក្រុមគ្រួសាររបស់លោកផងដែរហើយជាពិសេសដង្វាយដែលលោកជួយដល់ខ្ញុំបាទនេះខ្ញុំបាទបានយកទៅទិញថ្នាំដើម្បីនឹងព្យាបាលជំងឺសូមព្រះអង្គប្រទានពរដល់ខ្ញុំបាទផងដែរ ឈឺស្អីហើយយើងធ្វើការនៅណា ធ្វើការសម្រាប់ព្រះអង្គនៅភូមិណា ឈ្មោះផង់វាសនាជាអ្នកដឹកនាំនៅក្រុមជំនុំភូមិជ្រៃធំឃុំព្រេងគុញស្រុកចន្ទ្រាខេត្តស្វាយរៀងបាទខ្ញុំបាទមានជំងឺដូចជារលាកតម្រងនោមជំងឺរលាកពោះវៀនធំនិងជំងឺរលាកស្ពះផងដែរសូមព្រះអង្គប្រទានពរដល់លោកហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកជាខ្លាំងផងដែរនិងខ្ញុំបាទមិនពុំមានអ្វីនឹងតបស្នងសងគុណដល់លោកដែលលោកជួយដល់ខ្ញុំបាទនេះទេមានតែការអធិដ្ឋានសម្រាប់ខ្ញុំបាទចំពោះព្រះអង្គចំពោះលោកផងដែរខ្ញុំបាទសូមជម្រាបលាសូមថ្លែងអំណរគុណលោកពីចម្ងាយសូមថ្លែងអំណរគុណសូមជម្រាបលាសូមអរគុណ ចាដល់ខ្ញុំដល់ជម្រាបសួរលោកចនខ្ញុំអរគុណដល់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់ប្រទានពរដង្វាយមកសម្រាប់កូនវាសនាដែលគាត់ឈឺជាខ្លាំងយូរហើយហើយគាត់ខាង Pastor ឆើចចាហើយគាត់មានរោគគាឈឺជាខ្លាំងហើយខ្ញុំសូមថ្លែងអំណរអគុណដល់លោកក្រុមគ្រួសារលោកឲ្យបានសេចក្តីសុខសាន្តសូមព្រះនឹងប្រទានពរក្រុមគ្រួសារលោកឲ្យមានព្រះពរធំឧត្តមមកពីព្រះអង្គផងដែរហើយសូមលោកធ្វើដំណើរទីចិត្តទីឆ្ងាយយ៉ាងណាសូមព្រះអង្គនឹងទ្រទ្រង់បីបាច់ក្រុមគ្រួសារលោកឲ្យបានសុខសាន្តគ្រប់ពេលគ្រប់វេលាចាខ្ញុំសូមអរគុណច្រើនណាស់ខ្ញុំអរគុណរកអ្វីប្រៀបមិនបានទេដែលលោកបានដង្វាយមកជួយសម្រាប់យកមកខ្ញុំចែកដល់អ្នកឈឺអ្នកអត់មានកង់ជិះចឹងខ្ញុំនឹងចាត់ចែងចាស់ឲ្យសូមព្រះនឹងប្រទានពរដល់ក្រុមគ្រួសារលោកចាស់មានកង់ពីរទៀតតែឥឡូវខ្ញុំថតកង់ឥឡូវហើយចាស់ចឹងខ្ញុំសូមជម្រាបលាចា បាទ ឯង បាទសូមជម្រាបសួរដល់លោកគ្រូចនហើយខ្ញុំបាទឈ្មោះសុភ័ក្រនៅអ្នកបម្រើព្រះអង្គម្ចាស់នៅខេត្តស្វាយរៀងនេះបាទហើយខ្ញុំជាអ្នកបម្រើព្រះអង្គនេះគឺខ្ញុំដើរជាមួយគ្រូរស្មីឥឡូវនេះគ្រូរស្មីគាត់ឈឺដូច្នេះខ្ញុំមានការបម្រើព្រះអង្គគឺដើរបម្រើព្រះអង្គម្នាក់ឯងទៅឆ្ងាយឆ្ងាយមែនទែនហើយសូមអរគុណព្រះអង្គដែលលោកគ្រូបានផ្ដល់ជាដង្វាយខ្លះដល់ខ្ញុំបាទសម្រាប់នឹងធ្វើដំណើរដូចជាសម្រាប់ជួសជុលម៉ូតូក្នុងការធ្វើដំណើរអីការធ្វើដំណើរនេះវាច្រើនកន្លែងហើយម៉ូតូក៏វារៀងយ៉ាប់អញ្ចឹងខ្ញុំអរគុណព្រះអង្គដែលចនបានផ្ដល់ជាដង្វាយសម្រាប់ខ្ញុំសម្រាប់ជួសជុលម៉ូតូដូចជាសម្រាប់នឹងចាក់សាំងសម្រាប់ធ្វើដំណើរ ការងារ ព្រះអង្គហើយអរគុណព្រះអង្គដែលលោកបានផ្ដល់ជាដង្វាយនេះខ្ញុំសូមអរគុណព្រះអង្គហើយសូមព្រះជាម្ចាស់បានប្រទានពរដល់លោកគ្រូហើយនិងគ្រូសារបស់លោកបានស្រីសុខសាន្តហើយឲ្យជាពីជំងឺរោគាទាំងអស់ពីក្រុមគ្រួសារលោកផងដែរហើយសូមព្រះអង្គគង់នៅជាមួយនឹងលោកហើយសូមឲ្យគ្រប់ទាំងការងាររបស់លោកចនបានសម្រេចគ្រប់ភារកិច្ចផងដែរសូមអរគុណព្រះអង្គហើយសូមជម្រាបលាបាទ អរគុណចុច សូមជម្រាបសួរដល់លោកគ្រូចនគ្រូបានទានជាដង្វាយខ្ញុំទិញកង់ខ្ញុំអរគុណព្រះអង្គណាស់ខ្ញុំបានកង់ជិះទៅថ្វាយគុំព្រះអង្គនៅទីខ្ញុំអរគុណណាស់សូមព្រះទានពរដល់លោកគ្រូចនបានមានកម្លាំងខ្លាំងក្លាមានបញ្ញាដល់ព្រះជាម្ចាស់ផងដែរខ្ញុំអរគុណណាស់ព្រះអង្គអើយអរគុណខ្ញុំសូមជម្រាបលា អរគុណដល់ អរអមរងអមម៉ាក់ឯង ដល់គ្នាទៅគ្នាហ្នឹងក៏ទៅចាំខ្ញុំបន្ថែមទៀត អរគុណបានឲ្យកង់សម្រាប់ធ្វើអី ចនបានទានពរកង់ឲ្យខ្ញុំ តែគាត់ជិះទៅរៀន រៀនវាយគុំ ទៅវាយគុំកង់ សូមអរគុណ មិនដឹងជម្រាបលាក៏ណា ជម្រាបលា ចាឥឡូវដល់ខ្ញុំម្ដង ដែរខា ហើយពសុំនិយាយពីចេះ តើអ៊ំតើ ចាឥឡូវខ្ញុំសុំជម្រាបសួរលោកចនម្ដង អូនៅហ្នឹងកុំមកទៅណា អើយសម្រាប់គាត់ពីរនាក់ដេញបានកង់នេះលោកចនដេញកង់នេះក៏សុំជិះសម្រាប់ទៅថ្វាយបង្គំព្រះអង្គចាហើយខ្ញុំអរគុណដល់ព្រះអង្គហើយអរគុណដល់លោកចននិងក្រុមគ្រួសារអរគុណខ្លាំងណាស់ដែលគាត់បានកង់ជិះទៅថ្វាយបង្គំព្រះអង្គចាគាត់មានទីទល់ក្រអត់មានស្អីជិះចាអញ្ចឹងបានដង្វាយលោកចនបានមកហ្នឹងខ្ញុំជួយអ្នកឈឺនឹង3នាក់ហើយនឹងកង់2ចាសូមលោកចនជ្រាបណាហើយសូមព្រះជាម្ចាស់នឹងជួយទ្រទ្រង់បីបាច់ក្រុមគ្រួសារលោកនិងលោកជាផ្ទាល់ដែលខំធ្វើការនឹងបានដង្វាយជួយដល់បងប្អូនក្រីក្រខ្វះខាតនៅទីនេះ សូមឲ្យលោកមានតម្រេះប្រាជ្ញាមានកម្លាំងខ្លាំងក្លាសម្រាប់បម្រើព្រះចាខ្ញុំសូមអរគុណសូមជម្រាបលា បាទឲ្យគាត់មើលកង់តិច ឲ្យគាត់មើលកង់ កង់ថ្មីថ្មីទាំងអស់ ចាខ្ញុំមកមកឡើងខ្លាំងដល់ចោក ឥឡូវយក